រាត្រីនឹកមនុស្សម្នាក់ដែលធ្លាប់ក្បែរនៅក្រោមរាត្រីដ៏ត្រជាក់ខ្យល់បក់ល្វើយមកប៉ះកាយយ៉ាវាកាន់តែធ្វើឲ្យអារម្មណ៍របស់ខ្ញុំហាក់នឹកដល់មនុស្សម្នាក់ដែលធ្លាប់ក្បែរហើយម្នាក់នេះគឺជាអ្នកដែលខ្ញុំតែងតែស្រមៃថាយើងទាំងពីរនឹងបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធនាថ្ងៃអនាគតជាការសោកស្ដាយគ្រប់យ៉ាងគឺមិនដូចការគិតឡើយគ្រប់យ៉ាងគឺបានត្រឹមតែស្រមៃបានត្រឹមតែនឹកឃើញអំពីអតីតកាលដែលយើងធ្លាប់បានសាងរួមគ្នាតែយ៉ាងណាខ្ញុំចង់ប្រាប់អ្នកថាខ្ញុំនៅតែនឹកសំឡេងសារដែលតែងតែឆាតរកគ្នាមុនពេលគេងពេលញ៉ាំបាយពេលភ្ញាក់ពីគេងពេលគេងតែងតែមានសារប្រាប់ថាប្រញាប់ចូលគេងប្រយ័ត្នឈឺរាត្រីសួស្តីសុបិនល្អពេលញ៉ាំបាយតែងតែមានមនុស្សម្នាក់ដាស់តឿនខ្ញុំថាឆាប់ញ៉ាំបាយឲ្យទៀងទាត់ប្រយ័ត្នក្រពះធ្វើទុកពេលភ្ញាក់ពីគេងខ្ញុំតែងតែបានឃើញសារអរុនសួស្តីភ្ញាក់ពីគេងហើយឬនៅពេលដើរលេងតែងតែមានមនុស្សម្នាក់នៅក្បែរតែងតែមានមនុស្សម្នាក់នាំទៅនេះទៅនោះទៅកន្លែងដែលសប្បាយរីករាយទៅកន្លែងញ៉ាំអីពេលនោះវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តពិភពលោកទាំងមូលគឺពោពេញទៅដោយភាពស៊ីជម្ពូទោះបីជាពេលនេះយើងឃ្លាតឆ្ងាយពីគ្នាក៏ពិតមែនក៏ប៉ុន្តែគ្រប់រូបភាពនិងអនុស្សាវរីយ៍នៅតែមិនអាចលុបចេញពីបេះដូងនិងការចងចាំរបស់ខ្ញុំបានទេទាំងរូបថតអនុស្សាវរីយ៍ដែលយើងធ្លាប់ថតរួមគ្នាក៏ខ្ញុំនៅតែមិនទាន់លុបចេញពីទូរស័ព្ទរបស់ខ្ញុំដែរខ្ញុំនៅតែរក្សាវាទុកទោះបីជាដឹងថាគ្រប់យ៉ាងគឺមិនអាចដូចដើមបានឡើយពេលវេលាកន្លងផុតទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំនៅតែចាំបេះដូងរបស់ខ្ញុំពេលនេះក៏មិនទាន់បើកនឹងស្វាគមន៍អ្នកថ្មីមកជំនួសអ្នកឡើយខ្ញុំគ្រាន់តែមានអារម្មណ៍ថាចង់នៅតែឯងជាការល្អបំផុតរាត្រីដ៏សែនស្ងាត់បែបនេះវាធ្វើឲ្យខ្ញុំនឹកដល់អ្នកហើយតែងតែគិតថាតើពេលនេះគេកំពុងធ្វើអ្វីតើគេមានបាននឹកដល់យើងខ្លះទេឬមួយក៏មានតែយើងទេដែលនឹកគេតែម្នាក់ឯងនឹងធ្លាក់នៅក្នុងអន្លង់រឿងចាស់ៗបែបនេះដែលធ្លាប់បានសាងជាមួយគ្នាការពិតដែលឈឺចាប់បំផុតគឺការដែលដឹងថាយើងមិនអាចត្រឡប់ពេលវេលាបានឡើយយើងមិនអាចទៅកែប្រែពាក្យសម្ដីដែលធ្វើឲ្យមនុស្សដើរចេញពីយើងបដូរទៅជាការទាញគេមកក្បែរយើងរហូតបានឡើយជីវិតគឺជាការធ្វើដំណើរហើយជួនកាលមនុស្សមួយចំនួនដែលចូលមកក្នុងជីវិតរបស់យើងគឺគ្រាន់តែជាដើម្បីទុកជាមេរៀនតែប៉ុណ្ណោះពួកគេបានបង្រៀនយើងឲ្យស្គាល់អំពីក្តីស្រឡាញ់គេបានបង្រៀនយើងឲ្យស្គាល់អំពីការលះបង់និងចុងក្រោយគេបានបង្រៀនយើងឲ្យស្គាល់អំពីការបាត់បង់និងការរស់នៅតែម្នាក់ឯងឲ្យបានរឹងមាំទោះបីជាយប់នេះខ្ញុំស្រក់ទឹកភ្នែកដោយសារតែនឹកគេក៏យំទៅចុះឲ្យតែទឹកភ្នែកទាំងនោះអាចលាងជម្រះនៅភាពមោងសៅចេញពីចិត្តរបស់ខ្ញុំបានខ្លះកុំបន្ទោសខ្លួនឯងដែលនៅតែនឹកគេកុំបង្ខំខ្លួនឯងឲ្យបំភ្លេចគេភ្លាមព្រោះរឿងរ៉ាវដែលល្អវាមិនងាយរលប់ចេញពីការចងចាំរបស់យើងបាននោះទេរាត្រីនេះខ្ញុំបានបង្ហើបបង្អួចសម្លឹងមើលទៅព្រះច័ន្ទដែលរះនៅសែនឆ្ងាយហើយបានគិតថាព្រះច័ន្ទអ្នកពិតជានៅខ្ពស់មិនអាចឆោងចាប់អ្នកបានឡើយយើងបានត្រឹមតែជាទន្សាយដែលសប្បាយរីករាយនៅក្រោមពន្លឺច័ន្ទនិងទឹកសន្សើមតែក៏អរគុណព្រះច័ន្ទដែលតែងតែរះបំភ្លឺដល់ខ្ញុំទោះបីជាយើងនៅឆ្ងាយពីគ្នាក៏ដោយសម្រាប់អ្នកដែលធ្លាប់ក្បែរទោះបីជាពេលនេះយើងដើរផ្លូវរៀងខ្លួនក៏ក្នុងចិត្តរបស់ខ្ញុំនៅតែស្រមៃនៅតែគិតដល់អ្នកខ្ញុំមិនខឹងខ្ញុំមិនស្អប់អ្នកប៉ុន្តែខ្ញុំចង់អរគុណអ្នកអរគុណដែលធ្លាប់ចូលមកផ្ដល់ភាពកក់ក្ដៅអរគុណដែលធ្លាប់ធ្វើឲ្យខ្ញុំដឹងថាខ្លួនឯងមានចិត្តស្រឡាញ់មនុស្សម្នាក់ខ្លាំងដល់ថ្នាក់នេះខ្ញុំសង្ឃឹមថាអ្នកនៅទីនោះអ្នកនឹងមានក្តីសុខសង្ឃឹមថា
អ្នកនឹងរកឃើញនរណាម្នាក់ដែលស្រឡាញ់អ្នកនឹងមើលថែអ្នកបានល្អជាងខ្ញុំចំណែកឯខ្ញុំទោះបីជាយប់នេះនៅតែនឹកអ្នកក៏ថ្ងៃស្អែកខ្ញុំនៅរកបន្តឲ្យបានល្អខ្ញុំនឹងរៀនញញឹមឲ្យបានច្រើននឹងធ្វើរឿងដែលខ្លួនឯងចូលចិត្តនឹងរងចាំថ្ងៃណាមួយដែលចិត្តមួយនេះនឹងអាចត្រឡប់មកជាសះស្បើយបានល្អប្រសើរវិញមុននឹងបញ្ចប់នៅក្នុងរាត្រីនេះខ្ញុំចង់ប្រាប់អ្នកដែលកំពុងតែស្ដាប់ទាំងអស់គ្នាថាអ្នកមិនមែនរស់នៅតែឯងទេការឈឺចាប់និងការនឹកនាជាផ្នែកមួយដែលបង្ហាញថាយើងមានបេះដូងយើងមានការឈឺចាប់យើងមានការនឹករលឹកចូលទុកឲ្យការនឹកនេះคล้ายទៅជាកម្លាំងចិត្តដើម្បីទាញឲ្យយើងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនយប់ជ្រៅណាស់ហើយសម្រាប់ទៅណាឈប់គិតច្រើនឈប់មើលទូរស័ព្ទឈប់រងចាំសារដែលគ្មានថ្ងៃផ្ញើមកបិទភ្នែកហើយដកដង្ហើមឲ្យវែងវែងយប់នេះគឺគ្រាន់តែជារាត្រីមួយដែលយើងនឹកគេប៉ុន្តែជីវិតរបស់យើងនៅមានថ្ងៃស្អែកដ៏ស្រស់បំព្រងរងចាំយើងរាត្រីសួស្តីហើយសង្ឃឹមថាអ្នកនឹងសុបិនល្អ